បាទតួឯកទី6ទឹកទី1បង្គោលក្រហមវ៉ាន់លីវ៉ាបង្គោលខៀវសេនប៊ុនខេនស្វាគមន៍គ្នាបន្តិចសិនបាទអញ្ញាកណ្ដាលឲ្យសញ្ញាថាវាយវ៉ាន់លីវ៉ា 1.80 បាទចំណាយឲ្យសេនប៊ុនខេន 73 ឆ្វេងតាត់ឆ្វេងមកជើងខ្លាំងណាសេនប៊ុនខេនវ៉ាន់លីវ៉ាឆ្មក់ឆ្វេងដូនេះឆ្វេងស្ដាំវីវ៉ាគាត់ឆ្វេងសងប៊ុនធានគាត់ស្ដាំអោបគ្នាអត់ជាប់ទេបាទឆ្មក់ឆ្វេងលឿនណាស់ឆ្វេងតាមស្ដាំម្ដាយវ៉ាន់វីវ៉ាធាក់ឆ្វេងមួយជើងទៀតវ៉ាន់វីវ៉ាសេនប៊ុនធានញញឹមទស្សនិកជនហូកោរំពងបាទគាត់ឆ្វេងគាត់សងវិញដែរវ៉ាន់វីវ៉ាឆ្វេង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 ញុលវ៉ាន់វីវ៉ាឆ្មក់ឆ្វេងដែរឆ្វេងម្ដាយទៀតវីវ៉ាគាត់ឆ្វេងមួយជើងខុសគាត់សងឆ្វេងមួយជើងវិញដែរសេនប៊ុនធានវិញស្ដាំអត់ជួយវ៉ាន់វីវ៉ាច្រឡោច្រឡោប៊ុនសិនច្រឡោតាមស្ដាំមួយដៃតតក្រោមវ៉ាន់វីវ៉ាប៊ុនធានតតឆ្វេងរងជួមធាក់ឆ្វេងប៊ុនធានឆ្មក់ឆ្វេងពីដៃខ្លួនវ៉ាន់វីវ៉ាឆ្មក់ឆ្វេងតាមស្ដាំសោកស្ដាំសើចឆ្វេងរុញចាញ់ឆ្វេងឆ្វេងតតឆ្វេងមកជើងវ៉ាន់វីវ៉ាតតក្រោមតតសងឆ្វេងដែរសេនប៊ុនធានប៊ុនធានឆ្វេងមួយជើងទៀតឆ្មក់ឆ្វេងវិញស្ដាំតតឆ្វេងខុសប៊ុនធានគេចផតវ៉ាន់វីវ៉ាស្វាគមន៍គ្នាបន្តិចទៀតសិនមកតតឆ្វេងមួយជើងរងជាប់តតសងស្ដាំវីវ៉ាស្ដាំធាក់មួយជើងចាត់ជើងឆ្មក់ស្ដាំអូហូយវិញស្ដាំវីវ៉ាស្ដាំវីវ៉ាសម្រុកប៊ុនធានអោបតុបវីវ៉ាតតឆ្វេងឆ្វេងវីវ៉ាស្ដាំវីវ៉ាតតឆ្វេងមួយជើងសងចាប់ជើងសងស្ដាំរុញចេញតតឆ្វេងកងខ្មងធាក់ឆ្វេងប៊ុនធានធាក់ស្ដាំប៊ុនធានវីវ៉ាឆ្មក់ស្ដាំឆ្មក់ស្ដាំបដៃទៀតគេចបន្តិចតតស្ដាំមួយជើងឆ្អឹងជានីតតសងឆ្វេងខោពីដួលខ្លួនឯងវ៉ាន់វីវ៉ាមកឆ្វេងឆ្វេងប៊ុនធានតតក្រោមវ៉ាន់វីវ៉ាប៊ុនធានតតស្ដាំវីវ៉ាតតស្ដាំសងឆ្មក់ស្ដាំម្ដាយទៀតប៊ុនធានរុញវីវ៉ាវាស្ដាំមិនដល់ញយរុញចាញ់ញយឆ្វេងឆ្វេងប៊ុនធានធាស្ដាំមួយជើងសេនប៊ុនធានចាប់ទឹកទី1តតឆ្វេងមួយជើងតតសងឆ្វេងដែរវីវ៉ាតតស្ដាំក្រោមវិញប៊ុនធានឆ្មក់ឆ្វេងវីវ៉ាញាប់ណាស់ដូចនេះឆ្វេងម្នាក់ម្នាក់ស្ដាំអត់ចូលតតឆ្វេងសងស្ដាំអត់ចូលប៊ុនធានវីវ៉ារុលចូលប៊ុនធានតតឆ្វេងតតឆ្វេងមួយជើងទៀតវីវ៉ាតតស្ដាំសងប៊ុនធានឆ្មក់ឆ្មក់ប៊ុនធានវីវ៉ាឆ្មក់ស្ដាំវិញម្ដងម៉ាត់លឿនណាស់បាទប៊ុនធានរុញចេញរុញចេញតតឆ្វេងមួយជើងតតស្ដាំមួយជើងប៊ុនធានវីវ៉ាតតស្ដាំសងវីវ៉ាស្មាត់ម៉ាត់ស្ដាំអោបគ្នាអោបគ្នាអោបគ្នាអញ្ញាកណ្ដាលបំបែកបាទអញ្ញាកណ្ដាលនៅក្នុងគូនេះគឺលោកសុកវិជ័យបាទឆ្វេងឆ្វេងឆ្វេងវីវ៉ាតតស្ដាំតតឆ្វេងមួយជើងខ្លាំងណាស់បងនេះពីរជើងប៊ុនធានវីវ៉ាតតស្ដាំសងខោធាក់ឆ្វេងអត់ដល់ដូគ្នាឆ្វេងស្ដាំម្ដាយស្ដាំពីដៃផ្ទួនរបស់វ៉ាន់វីវ៉ាវ៉ាន់វីវ៉ាជកុងប៊ុនធានជកុងអញ្ញាកណ្ដាលបំបែកប៊ុនធានតតឆ្វេងខ្ពស់ណាស់ញយញយជកុងអត់ចូលជកុងប៊ុនធានចូលជកុងវីវ៉ាជកុងវ៉ាន់វីវ៉ារញ្ចេញរញ្ចេញតតស្ដាំមកជើងទុកជាប់តតសងស្ដាំឆ្វេងតុងខ្មងជាមួយស្ដាំរោគធិនមកឆ្វេងវ៉ាន់វីវ៉ាអោបជកុងស្ដាំតាមជកុងញ៉ាកណ្ដាលបំបែកញូចទៅញូចមកតតឆ្វេងមកជើងកុងខ្មងគ្នាមួយទៀតឆ្វេងស្ដាំទប
mà chương lò nè, xuyên mình thiên. Vì và xăm hãy tuột xuyên ta. Nhà cái đảo đã biết. Trong tất TP hai bạn. Ôi mà chương tao hai bọn vì và nhàng mấy. Ôi chắc cả cơm bà. Mùi pi. Ôi bây plot sniết. Buồn Pram Pram mùi Pram pi. Trong tất hai bà Pram bấy. Và hãy nhanh cái đá xuống tàu viết chết bán đi mình bán. Và trong tức là môn bà. Và nơi rộp. Hãy nhanh cái đá bị nứt mưa phân nếch bà. Lục rù pết. Và bị phía xa cái nế sân. Vậy bán đi mình bán. Và mát bình thiên mát đám đám mát đám chui như cung vì bà áo bình thiên rồi cho cung sẽ đi chui đám đám ở đây đoạt đám ở chân sai buổi pi sao mình vẫn vì bà cho cung nó bao sen bình thiên ôi vẫn mấy thế anh em cái nào tụt bầm bay chả cá cơ mà mày mày nghe nó bao sen bình thiên khăng nè bà là vẫn vì bà จับตึกตีปีโอตาวอนวิวาสร้างบ้านหรือมันบ้านบ่าบ่าส่งปีนั้นมือรุ่งเพชรยืดยืดบ่าพลอดเนียนมวยจึงรบเส้นบนเทนน้ำมันแม่งวอนวิวาบ่าบนเทนย้อยบนเทนย้อยบนเทนมวยจึงโอ้ยบ่าจะกาเกิมบ่ารอบปรำใบบ่าอีนิดมวยซาที่แบบมวยเชิงช่วยอย่างรบเซนบนเทนปุ้งบ่าจะกาเกิมบ่าปิงแต่มาดองตาวอนวีบ้าไอสตาบานหรือมันบ้านไอเวไอเซนบนเทนเตรียมตัวการรบวิญญาณก่อนในสัตว์ใบตะกี้บ่าบ่าแล้วนี่สมโลโลไทรนี่กัญญาตามดานตุสนานตักตีใบเชื่อมันต่อเตียนบังโกลกระห้องวอนวิวาบังโกลคิวเซนบนเทนปราคุมมาสดำมาได้สองวิ่งวอนวิวาสดำมาได้วิ่งกอดช่วยมาจึงจะกุ้งวอนวิวารุ่นวอนวิวาสายช่วยตามสดำช่วยสดำโยกช่วยสนามบอลมีบ้าสนามเอาจะคงบอลมีบ้าไงกันเอาลงไปบอลมีบ้าสังขารละจึงเอาจะคงไงกันเอาลงไปเตียนกอดช่วยมาจึงเซนบุญเทนช่วยมาจึงเตียนสนามมาได้บอลมีบ้ารู้จะคงจัดเบาประตูบอลมีบ้าบัวได้บันเต็งโยยสนามหมอดโจลบอลวิวาโยยตัวตัดสองสนามมาเชิงวิ่งอัดเต้าตัดสนามมาเชิงเทียบบอลวิวาบนเทนโยยบนเทนตัดเชิงวิวาตัดสนามมัดสนามวิวาวิวาบุ้งบนเทนรุ่ยวิวาจะกงอัดดอลจะกงบนเทนปิงยังกระดาลงไปโอ้ยหลายล้อด้วยตัวที่นี่บ่ะเหนียวช่วยมันเทนเหยียช่วยบอลวิวาตัดสนามมาเชิงบอลวิวาบนเทนโยกบนเทนตัดช่วยบนเทนตัดสนามดูดหัวนายครูบอลวิวาตัวเชิงบ่ะหมัดสนามตัดช่วยเขาบอลวิวาช่วยสนามบอลวิวาบนเทนเอาจะกงบนเทนตัดกราวบอลวิวาไอ้โอ้ยดูสนามมันเนี่ยมาได้ตอดช่วยมาเชิงเดียตอดสองช่วยมาเชิงเดียบนเทนตามสนามมาได้ไก่บอลวิวาตอดสนามอัดดอลบอลวิวาช่วยสนามบอลวิวาช่วยอัดโจลโยยสนามเขาตอดสนามมาเชิงสองบอลวิวาสองสนามรุ่งบนเทนรุ่งไง
ចកគងវ៉ាន់វិវ៉ាអត់ដល់មិនឃើញឆ្វេងពីដៃទួនគាត់ក្រោមវ៉ាន់វិវ៉ាមិនឃើញញយស្ដាំអូយបាទចង់ទឹកទី3ទៅហើយទឹកទី2បាញ់មិញនេះបាទចង់ទឹកទី2បាញ់មិញវ៉ាន់វិវ៉ាប្រត់ស្លៀតបាទចាប់ទឹកទី3ឥឡូវសូមតាមដានទស្សនានៅទឹកទី4បង្គោលក្រហមវ៉ាន់វិវ៉ាបង្គោលខៀវសេនប៊ុនធេនបាទស្វាគមន៍គ្នាបន្តិចសិនបាទបន្ទាប់ពីស្វាគមន៍គ្នាហើយគឺសម្រុកគ្នាមិនថនថយទេបាទតែអត់មានការគុំគូនគ្នាទេបាទឆ្វេងម្ដាយរបស់សេនប៊ុនធេនវិវ៉ាស្ដាំម្ដាយព្រះបាត់ស្ដាំប៊ុនធេនស្ដាំវិវ៉ាចកងប៊ុនធេនវិវ៉ាដូរគ្នាស្ដាំរញជើងទួលអូឆ្វេងតាត់សងឆ្វេងដែរសេនប៊ុនធេនចូលឆ្វេងចាប់ជើងរញស្ដាំម្ដាយតាត់ស្ដាំមកជើងទៀតប៊ុនវិវ៉ាអោបចកងចកងស្ដាំម្ដាយឆ្វេងស្ដាំប៊ុនវិវ៉ាចឡោចឡោវិញតាមស្ដាំមិនដល់វ៉ាន់វិវ៉ាប៊ុនធេនញូចប៊ុនធេនតត់ឆ្វេងភាសាទៀតវិវ៉ាតត់ស្ដាំសងទួងជង្គង់ឆ្វេងសេនប៊ុនធេនទៅលោឆ្វេងវិញស្ដាំវ៉ាន់វិវ៉ាវ៉ាន់វិវ៉ាញ៉ាប៊ុនធេនសម្រុកញ៉ាកណ្ដាលថាវាយឆ្វេងស្ដាំគាត់ផងឆ្វេងប៊ុនធេនប៊ុនធេនញាក់ប៊ុនធេនញូចវិវ៉ាអោបកាច់រុញគាត់ឆ្វេងមួយជើងទៀតវ៉ាន់វិវ៉ាវិញស្ដាំវ៉ាន់វិវ៉ាតត់ស្ដាំមួយជើងចាប់ជើងទៀងសងស្ដាំសងរុញរុញចកងតាមអូយអោបអញ្ញាកណ្ដាលបំបែកបាត់ឆ្វេងមួយជើងសងស្ដាំវ៉ាន់វិវ៉ាទួងចកងសេនប៊ុនធេនឆ្វេងស្ដាំខុសវ៉ាន់វិវ៉ាសេនប៊ុនធេនញូចឆ្វេងឆ្វេងឆ្វេងតាត់ស្ដាំតាត់សងឆ្វេងទួងចកងផ្ទាស់ចកងឆ្វេងវ៉ាន់វិវ៉ាស្ដាំអូញ៉ាកណ្ដាលលំបាយលោឆ្វេងវ៉ាន់វិវ៉ាប៊ុនធេនចកងឆ្វេងល្អណាស់ចកងប៊ុនធេនចកងវិវ៉ាញ៉ាកណ្ដាលបំបែកប៊ុនធេនបួងវិវ៉ាតត់ឆ្វេងប៊ុនធេនតត់ប៊ុនធេនស្រុកខ្សោយស្ដាំវិវ៉ាអោវិវ៉ាតត់ស្ដាំអត់ដល់ចាប់ទឹកទី4ថារត់អាមេរិកកដាលឲ្យស្វាគមន៍គ្នារុញដូចឡោតាត់ឆ្វេងមួយជើងស្វាគមន៍ប៊ុនធេនវិវ៉ាសុកស្ដាំប៊ុនធេនសុកស្ដាំតាត់ទៅតាត់មកតាត់ស្ដាំមួយជើងទៀតឆ្វេងអោបចង្គង់ប៊ុនធេនវិវ៉ាតាត់ស្ដាំចង្គង់ឆ្វេងស្ដាំតាត់ឆ្វេងចាប់ជើងសុកស្ដាំតាមប៊ុនធេនតាត់ឆ្វេងមួយជើងទៀតប៊ុនធេនវិវ៉ាសង្ខាយប៊ុនធេនសុកឆ្វេងឆ្វេងស្ដាំវិវ៉ាតត់ឆ្វេងវិវ៉ាសុកស្ដាំមិនដល់តត់ស្ដាំតាមអោបតោះជើងចកងឆ្វេងញូចញ៉ាកណ្ដាលបំបែកវិញស្ដាំមកដល់វ៉ាន់វិវ៉ាគាត់ឆ្វេងមិនធេនវិវ៉ាឆ្វេងស្ដាំមកត្រូវសោះគាត់ស្ដាំមកជើងមិនធេនមិនធេនស្ដាំមកដៃល្អណាមិនធេនគាត់ឆ្វេងអោបជង្គង់វ៉ាន់វិវ៉ាជង្គង់មិនធេន
ន្ធានតតឆ្វេងស្ដាំពិវ៉ាឆ្វេងស្ដាំពិវ៉ាជង្គង់ប៊ុនធានឆ្វេងស្ដាំឆ្វេងប៊ុនធានតតឆ្វេងវិវ៉ាឆ្វេងតាមស្ដាំមកត្រូវធាក់ស្ដាំប៊ុនធានចាប់ជើងរុញអញ្ញាកណ្ដាលបំបែកវិញស្ដាំមុនធានជង្គង់ឆ្វេងមុនធានវិវ៉ាសុកស្ដាំពុននេះតតស្ដាំតតស្ដាំមកជើងទៀតវិវ៉ាអោបជង្គង់ញ៉ាកដាល់បំបែកមុនធានរុញជាវិញស្ដាំញូចតតឆ្វេងមកជើងចង់ទឹកហើយបាទស្ដាំម្ដាយវិវ៉ាពុនធានអោបជង្គង់ស្ដាំមន់វិវ៉ាជង្គង់ឆ្វេងមន់វិវ៉ាជង្គង់ស្ដាំអញ្ញាកណ្ដាលបំបែកចាប់ទឹកទី5តែទីលោកអ្នកនឹងបានជ្រាបលទ្ធផលចំពោះការបដាល់គូនេះបាទខ្ញុំមិនតាន់មានសន្និដ្ឋានទេបាទបន្តអំពីលោកសុកវិជីបាទសេនពុនធានទទួលជ័យជំនះដោយពិនទុបាទ